ខ្លួនឯងអត់មានសិនផងហើយចង់បានគេសតនៈសិនសិនចាចំពោះបងបងបុរសដែលគាត់តែងតែឆាតសួរគាត់មានដៃគូឬក៏គាត់មានគ្រួសារហើយរៀបការជាមួយគ្នាថ្មីថ្មោងគាត់នៅជាមួយនឹងគ្នាគឺអត់មានឃើញការចិញ្ចៀមចាចំពោះត្រង់ចំណុចនេះគឺអ្នកគ្រូអត់ចង់ឲ្យបងបងគិតតែពីរឿងដំណេកចាគិតតែពីរឿងព្រហ្មចារីយ៍តែមួយមុខគេពីព្រោះស្ត្រីតតងជាមួយនឹងព្រហ្មចារីយ៍របស់ស្ត្រីគឺបែងចែកខុសខុសគ្នាហើយមានសន្តានរូបរាងលក្ខណៈគឺខុសខុសគ្នាអត់អាចចេះតែដូចគ្នាបានទេសម្រាប់ស្ត្រីខ្លះគាត់មានដៃគូច្រើនហើយប៉ុន្តែប៉ះជាមួយនឹងបងបងដែលគាត់មានរបស់របរធំធំអីចឹងទៅចាធ្វើឲ្យគាត់មានការឆេងឈាមដូចគ្នាតែសម្រាប់បងបងស្ត្រីខ្លះគឺគាត់មិនធ្លាប់បានរួមភេទទេប៉ុន្តែពេលដែលគាត់នៅជាមួយគ្នាធ្វើឲ្យគាត់អត់មានការឆេងឈាមដោយសារមូលហេតុអីដោយសារតែទម្រង់ឬក៏យើងហៅថាលក្ខណៈចាទ្រង់ទ្រាយរបស់គាត់នឹងគឺខុសខុសគ្នាម្យ៉ាងទៀតសម្រាប់ស្ត្រីដែលគាត់ធ្លាប់ធ្វើការងារច្រើនធ្លាប់ធ្វើការងារហត់គាត់ធ្លាប់ដួលប៉ះទង្គិចនៅត្រង់ផ្នែកខាងក្រោមរបស់គាត់ចាឬក៏គាត់ហាត់ប្រាណខ្លាំងពេកសម្រាប់ហាត់ប្រាណដែលលើកជើងឬក៏គាត់ធ្វើការហាត់ប្រាណដែលប្រើប្រាស់កម្លាំងខ្លាំងចឹងគឺធ្វើឲ្យគាត់នឹងដាច់ជាមួយនឹងសតិះព្រហ្មចារីយ៍នឹងហើយព្រោះសតិះព្រហ្មចារីយ៍នឹងគឺស្ដើងណាស់ចាអញ្ចឹងអត់ចង់ឲ្យបងបងទាំងអស់គ្នាមើលភរិយាត្រង់តែព្រហ្មចារីយ៍តែមួយមុខទេពួកបងបងស្រឡាញ់គ្នាចាបងបងយល់ចិត្តគ្នាបានបងរៀបការជាមួយនឹងគ្នាចង់សម្បត្តិរកចង់និយាយថាលក្ខណៈសម្បត្តិរបស់គាត់គឺមានច្រើនណាស់ទាំងអកចាទាំងអតចរិករបស់គាត់ចាទាំងការងារអីផ្សេងផ្សេងគឺបងអូខេគ្រប់យ៉ាងហេតុអីនៅតែឆ្ងល់រឿងព្រហ្មចារីយ៍ហ្នឹងចាអញ្ចឹងត្រង់កន្លែងនេះគឺអត់ចង់ឲ្យបងមានលក្ខណៈមួយថាសម្ពាធឬក៏ដាក់សម្ពាធឲ្យទៅខាងស្រីខ្លាំងឆ្លោះតោះតែងគ្នាដោយសារតែរឿងព្រហ្មចារីយ៍ហ្នឹងទេព្រោះព្រហ្មចារីយ៍អ្នកខ្លះគាត់អត់ស៊ីនអ្នកខ្លះគាត់មានដៃគូច្រើនគាត់អាចទៅធ្វើបានតើគាត់អាចតែកែបានតើគាត់អាចខកបងបានតើហើយដែរបងនៅគិតរឿងហ្នឹងទៀតសម័យនេះហើយហ្នឹងអរគុណច្រើនបើសិនជាអ្នកគ្រូនិយាយលឺៗខុសត្រង់ណាចាសសូមការអភ័យទោសផង